អាយុកាន់តែច្រើនណាយើងកាន់តែបាត់បង់មិត្តភ័ក្តិហ្មងតាមពិតទៅមិនមែនបាត់បង់មិត្តភ័ក្តិឬក៏លែងរាប់អានអ្នកណាតែចង់និយាយថាគឺយើងលែងមានពេលតែចិត្តស្និទ្ធឬក៏ទៅដើរជាមួយអ្នកណាទៀតហើយព្រោះដោយសារយើងមានបន្ទុកយើងមានទំនួលខុសត្រូវហើយយើងត្រូវការពេលវេលាផ្ទាល់ខ្លួនអញ្ចឹងបើសិនអ្នកទាំងអស់គ្នា define ពីអ្វីដែលខ្លួនឯងធ្វើបានច្បាស់អ្នកទាំងអស់គ្នានឹងអត់រងសម្ពាធពីសង្គមខាងក្រៅទេដូចខ្ញុំអញ្ចឹងរាល់ថ្ងៃបើសួរថាឲ្យខ្ញុំមានពេលវេលាទៅជាមួយមិត្តភ័ក្តិជិតស្និទ្ធមួយអាទិត្យជួបគ្នាម្ដងឬក៏ like អឺចេញពីធ្វើការទៅអង្គុយជួបគ្នាត្រូវនិយាយទៅចាំបាច់ត្រូវតែជួបគ្នាគឺអត់មានទេអ្នកនរគ្នា like ពួកខ្ញុំគឺរៀងរៀងខ្លួនចេញពីធ្វើការ like find the way រៀងខ្លួនហ្មងហើយបើសួរថាចុះអាពេលដែលត្រូវជួបមុខគ្នាយ៉ាជួបមុខគ្នាធម្មតាទៅយើង make fun make អីធម្មតាតែគាត់យើងអត់មានពេលវេលាឲ្យគ្នាណាស់ណាអីដូចរបៀបក្មេងៗដែលគាត់តាំតែអាយុ8 10 20អីទេប៉ុន្តែយើងក៏អត់អាចបន្ទោសអ្នកដែលគាត់អាយុតិចបានដែរព្រោះពេលហ្នឹងគឺជាពេលសប្បាយរបស់គាត់គាត់តែខ្ញុំចង់និយាយពីវ័យមួយដែលយើងចាប់ផ្ដើមចេះគិតពីទំនួលខុសត្រូវចេះដឹងថាតើយើងគួរចំណាយពេលបែបណាដើម្បីសម្រាប់ខ្លួនឯងហើយដើម្បីសម្រាប់អ្នកដទៃដែលនៅជុំវិញខ្លួនយើងដូចគ្នាចឹងបើទាំងអស់គ្នា feel ថាខ្ញុំដូចបាត់ពីសង្គមចឹងខ្ញុំខ្លាចជាមនុស្សឯកាមកពីខ្ញុំមិនមែនកុំគិតអញ្ចឹងយើងគ្រាន់តែមានទំនួលខុសត្រូវយើងគ្រាន់តែត្រូវការពេលវេលាដើម្បីខ្លួនឯងដើម្បីកសាងអនាគតខ្លួនឯងយើងមិនបានទៅបោះបង់ចោលសង្គមឬទៅចោលមិត្តភក្តិណាឯងតែបើសិនជាមានមិត្តភក្តិណាគាត់គិតផ្លូវអាក្រក់មកយើងគាត់គិតថាមនុស្សអីមិនរាប់អានគេមនុស្សអីមិនទៅណាជាមួយគេអាហ្នឹងធ្វើមិនទេឲ្យគាត់គិតទៅយើងអត់អាចទៅហាមគាត់ការគិតគាត់បានទេតែបើសិនជាគាត់ okay okay ជាមួយយើងដូចគ្នាយ៉ាពេលណាត្រូវជួបគ្នាបានជួបពេលណាជួបអត់បានក៏តាមនឹងទៅយើងអត់អាចបង្ខំពេលវេលាបានទេត្រូវអត់? So make it easy.